្ញុំសូមគោរពអញ្ជើញលោកម៉ាត់សាដាដែលជានាយកធនធានមនុស្សនៃធនាគារ ANZ Royal បានធ្វើបាតុកថាទៅលើប្រធានបទតើស្ថាប័នគ្រួសារនិងស្ថាប័នអប់រំត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ខ្លាយទៅជាអ្នកដឹកនាំនាងខ្ញុំសូមជម្រាបជូនផងដែរថាលោកមានរយៈពេល30នាទីចាសសូមអរគុណសូមអរគុណច្រើនជាបឋមខ្ញុំបាទសូមធ្វើការគោរពលោកជំទាវអាដាមតៃឡូរិនតាមពិតលោកជាអតីតគ្រូរបស់ខ្ញុំកាលពីឆ្នាំ2000អញ្ចឹងថ្ងៃនេះជាកិត្តិយសដែលបានចូលរួមជាមួយលោកសូមគោរពអស់លោកជាវាគ្មិនអស់លោកស្រីដែលជាអ្នកមានការស្រេកឃ្លាននៅក្នុងការរៀនសូត្រប្រធានបទតកតងទៅនឹងភាពជាអ្នកដឹកនាំក៏ដូចជាអបអរសាទរចំពោះយើងទាំងអស់គ្នាដែលមានឱកាសចូលរួមនៅក្នុងកម្មវិធីដ៏មានសារៈសំខាន់នៅក្នុងថ្ងៃនេះមុននឹងខ្ញុំសូមចាប់ផ្ដើមខ្ញុំចង់ចែករំលែកអារម្មណ៍របស់ខ្ញុំនៅពេលនេះខ្ញុំមានការរំភើបហើយក៏មានការរៀងភ័យបន្តិចហើយបញ្ជាក់តាមត្រង់យប់មិញខ្ញុំគេងអត់លក់ហើយខ្ញុំគិតមើលថាតើអារម្មណ៍របៀបថាគេងអត់លក់នឹងខ្ញុំធ្លាប់មាននេះកន្លងមកគិតទៅថាមានប្រហែលជា10ឆ្នាំនោះ8 9ឆ្នាំមុនពេលនោះគឺនៅពេលណាដែលខ្ញុំថាព្រឹកឡើងត្រូវទៅជួបមិត្តស្រីរបស់ខ្ញុំយប់ហ្នឹងដឹងតែគេងអត់លក់ប៉ុន្តែឥឡូវយប់មិញគេងអត់លក់ដែរប៉ុន្តែបើនិយាយរឿងមិត្តស្រីខុសពីមុនឥឡូវមិនផឹកឡើងទៅជួបហើយគេញត់លក់ឯងឥឡូវបើល្ងាចនឹងមកផ្ទះយឺតយប់នឹងដឹងតែគេញត់លក់តើគាត់ទេសនាចប់បានយើងគេញបាននេះជាអារម្មណ៍អញ្ចឹងដោយសារតែប្រធានបទថ្ងៃនេះតាមពិតយើងនិយាយអំពីថាតើយើងត្រូវបង្កើតបរិយាកាសម៉េចនៅក្នុងគ្រួសារនៅក្នុងស្ថាប័នអប់រំដើម្បីឲ្យមនុស្សម្នាក់អាចក្លាយជាអ្នកដឹកនាំបានលោករតនៈបានចែកមួយចំនួនធំចែករំលែកមួយចំនួនធំតកតងទៅនឹងការបង្កើតបរិយាកាសនៅក្នុងគ្រួសារហើយខ្ញុំជឿជាក់ថាលោកជំទាវអាដាមតាឡរ៉ុនប្រកាសជានឹងចែករំលែកថាស្អីគេដែលយើងត្រូវធ្វើនៅក្នុងស្ថាប័នអប់រំអញ្ចឹងមានន័យថាការងាររបស់ខ្ញុំនៅតូចស្រាលហើយអត់មានការងារធ្វើច្រើនទេថ្ងៃនេះអញ្ចឹងក្នុងរយៈពេលខ្លីនេះខ្ញុំចង់ចែករំលែកថាដោយលោករតនៈបានលើកខាងដើមនរណាក៏អាចខ្លាយនរណាក៏អាចមានឱកាសខ្លាយជាអ្នកដឹកនាំបានដែរប៉ុន្តែសំណួរសួរថាតើការដឹកនាំនេះជាទម្រង់ផ្លូវការឬក៏ជាទម្រង់ដែលមានលក្ខណៈធំហើយដឹកនាំបានល្អប៉ុណ្ណាអញ្ចឹងជាគំនិតរបស់ខ្ញុំគិតថាយើងអាចនាំគ្នាជជែកថាតើយើងបង្កើតបរិយាកាសវាមិនដើម្បីឲ្យមនុស្សហ្នឹងធ្វើមានឱកាសខ្លាយជាអ្នកដឹកនាំហើយខ្លាយជាអ្នកដឹកនាំដែលល្អទៀតដែលគេគោរពទៀតមិនមែនគេត្រូវតែតាមគាត់ដោយសារគាត់ជាមេគេតាមគាត់ដោយសារគាត់ជាប្រធានគេត្រូវតែតាមគាត់ដោយសារថាបើមិនតាមទេអត់បានប្រាក់ខែអត់បានឡើងប្រាក់ខែលោកកុយវ៉ាត់ប្រហែលជាលោកយល់កន្លែងនេះថាអញ្ចឹងចំណុចកន្លែងនេះខ្ញុំគិតថាយើងគិតអំពីថាតើធ្វើម៉េចដើម្បីឲ្យមានឱកាសដឹកនាំឲ្យបានល្អគេគោរពគេស្រឡាញ់អញ្ចឹងមុននឹងចាប់ក្តៅខ្ញុំចង់ចែករំលែកបន្តិចថាតើម៉េចបានហៅថាអ្នកដឹកនាំល្អឬក៏ធ្វើម៉េចរៀងម៉េចសង្ហាម៉េចបកែម៉េចដើម្បីក្លាយជាអ្នកដឹកនាំដែលគេគោរពលក្ខណៈយើងអត់និយាយអំពីជំនាញទេមានការជជែកជាច្រើនរាប់មិនអស់អំពីជំនាញអ្នកដឹកនាំបកែនៅក្នុងការធ្វើផែនការបកែនៅក្នុងការគិតបកែនៅក្នុងការអនុវត្តផែនការបកែលើកទឹកចិត្តលក្ខណៈបន្តអ្វីដែលខ្ញុំចង់និយាយគឺតកតងទៅនឹងគុណភាពជាមនុស្សជាបុគ្គលភាសាអង់គ្លេសយើងហៅថា attribute personal quality of the person ហើយនៅស្ថាប័នធំៗជាពិសេសកន្លែងធ្វើការរបស់ខ្ញុំធនាគារ ANZ សម្រាប់ executive សម្រាប់ senior leader គឺយើង focus ទៅលើ value focus ទៅលើ behavior អ្វីដែលគាត់ធ្វើជាជាងអ្វីដែលគាត់ចេះរបៀបដែលគាត់ធ្វើហើយនឹងសំខាន់មែនតើអញ្ចឹងជាយោបល់របស់ខ្ញុំបើយើងគិតអំពី personal quality of a leader ខ្ញុំគិតថាយើងនិយាយភាសាអង់គ្លេសលាយទៅព្រោះពេលខ្លះពាក្យបច្ចេកទេសវារៀងនេះបន្តិច
Quát cú ta miên lạ cả nạ một chùm nôn. Đôi chì tệ tông thì nâng côn nà đầm lại để dành hai thà value. Khi nó ở vây đại khi em kết thật sầm khán cứ tệ tông thì nâng phiếp sức trở rạch, ở đó có sức trở rạch phiếp integrity. Sầm khán thời nghe dạy đại thà xây kê đại trâu, xây kê đại khó. Hói trâu leave the value nâng cứ bằng hàng đất nòm thôi chì cùng rù. Chúng nói bị bay trên tiết cứ tệ tông thì nâng ca co sang tùm nốc chất thở miên tùm nốc chất lơ khuôn anh persistent miên phép ọt một to su chùm nè nhóm chư trẻ thao ô lô lô xây đài miên bọt bì sao rồi có thlop từ tô ban chục chơi và có thì thlop chlong cát rồi có miên personal quality nâng nó ca to su ca chùm nè ca kết bài với chỉ miên dừng lưu tra ơn hay nhóm chưa chạy tha ở bật thiên bọt việc mình là bỏ dương ca phim xâm mình được gọt ngay này được gọt ngay sai lúc nào miên ca chạy trong lịch bá hạ bá hai nâng ở vậy là nhóm vậy nâng chúng nói bí đặc nhóm mơ khơi xâm khán xâm rạp nẹ đặc nôm nâng khăn ông sát vọt tìm một phây mối này cứ chăn tẹ nâng khăn ông ca phá đồ willingness to change vì bố anh ấy xâm khán bởi dương mơ rộp biếp để dương phơ ca bà chạy bán cứ khóc nha tra ơn mình tên rất có sơ ta từng sông từ nâng rộp biếp để dương phơ ca không bê gà lòng màu hãy trước sắp đây phép chân nạn đặc nôn mà chân nuôn có dương trâu ca phơ ca phạp đầu đại ưu thị hồ nơi không bị sai từ nơi kia miên ca phạp đầu chân mình tên digital banking bởi dương ọt phạp đầu tế cứ dương sạp nơi không rương fast and furious ride or die nơi không lập biếp phơ ca phá chân bán chân or die bởi ọt đầu tế sạp ủ từ hôm mùi không chấm nào nữa từ nô kia đại dương đăng từng ở này chấm nói mùi tiết cứ tại tông thì năng willingness to check, to serve cứ trong bầm ra nẹ nơi cao một cọp mình men nhom chia nẹ đặt nhóm hay quỳ bị chia cứ ta trong bầm ra hay men trắng cứ quát do serve men quả là want to serve but they do serve chấm nói trong cao được nhom trong chay đồng lấy hay nhom kết thật sầm khán cứ dương hai thập charisma personal charisma cứ phiệp tẹt tiền phiệp miên môn snai rồi bao nhiêu đặc nòm hay là nắng anh vì chui dương ao kê chui chất dương hay dương mứa nhẹ đặc nòm thom thom cai tao ông pi mốc đầm này play ca rồi bao cọt chi pro mốc rót chi nỉ du chi ấy nứng cọt miên à quality mối tiết cứ cọt mà nứng miên bị chia play mỏng kê chui chất cọt mỏng cọt anh nhóm tay sạch hay kê chui chất hay cái na được lục lục khủ nhóm tai rồi lắng bậc cao chơi nhóm xa đó vòng vòng chưa chẳng ấy chẳng cái này nhiều sầm khăn hay bờ dương chỉ nè đặt nón dương bậc cai dương thơ ban chớn ban tai nước chung bên dương ngọt cho chất dương sầm mày mà nhóm su ở lục lục xây chả thóp phơi ca cho mùi mê hay dương ngọt cho chất đấy lực đại thì mà chụp nhóm bậc chơi anh nơi không ca nhiều môn nếu không có một môn men có một bài cho bán này có một bài cho bán nhưng chưa chạy thay dương và con chỉ miên mê lọ dương cho chất gọt có một môn ok này tịch chú ý cả lệch mớ gọt đời không có tụng năng ở đây xâm nang lọ ok nhưng bởi dương này dây ông pi ca bạc cá bà ra dạ cả nhưng cái thay vì tiện tông thì nâng ca bạc cá bạc bạc thỏ culture là biếp để dưỡng phơ ấy mùi nơi khăn ông bà rà bọt ấy mùi chẳng bà dưỡng này dưỡng ông bì bà rà bọt cửu xá cứ dưỡng dưỡng ông bì ca bạc cá bà rà cá bạc cá và bạc thó hay khăn ông nó miên tăng bì ca áo xây kê để dưỡng chịa thăm miên phiếp xâm khăn nơi khăn ông cửu xá rà bọt dưỡng chịa bọt bì sao bà khuôn rà bọt khăn ông hay khăn ông chăng chạy rùm lệ bọt bì sao bà khuôn rà bọt khăn ông crew sa muối bằng co lẽ cả na ao mà nước ai khai chỉ nè đặc nón nhầm cật thác crew sa muối ai phơ rương pi bay đôi thằng cầm tì muối hay tì muối nó cứ chịu rương rồi bọc nhầm nhầm cật thác crew sa muối chịu bọc mà đái nà na khác miền cồn ok bởi dương cái thác bởi sinh chỉ chọn phá đồ bị phục lốt phơ vía pe để dương nơi liệp bởi dương riệp ca háo chẳng đâu tập bỏ tù tuốt ở đâu ở bàn này hay bởi dương miên côn muối cái tha dương khai từ chi ở bụng mà đài đâu bảo kể your parenthood bởi xin dương miên côn pi nè nè nâng khai chi ở nhà cả đào qua pi nâng chập đàm chạy vạch nè
អញ្ចឹងបើយើងជាឪពុកម្ដាយហើយជាឧទាហរណ៍សម្រាប់ខ្លួនខ្ញុំខ្ញុំគិតថាទី1ឪពុកម្ដាយដែលត្រូវធ្វើគឺបង្កឬក៏បង្កើតលក្ខណៈងាយស្រួលដើម្បីឲ្យកូនចៅមានឱកាសនៅក្នុងការទទួលការបណ្ដុះបណ្ដាលអប់រំកាលពី18ឆ្នាំមុនឆ្នាំ2000ឆ្នាំនោះទឹកឡើងធំបើសិនជាយើងនៅចាមទឹកចំនួនណាហើយខ្ញុំមកពីខេត្តកំពង់ចាមហើយទឹកដីកំពង់ចាមរដូវវស្សាជាទូទៅទឹកលិចហើយនឹងផ្លូវពិបាកហើយជំនាន់នោះអត់មានទូរស័ព្ទទេបើមានក៏មានអាកាតែលឬក៏3310នៅចាំអាដាំគេហៅដាំតកអហើយនៅក្នុងឃុំមួយយ៉ាងច្រើនមានទូរស័ព្ទតែ2-3កន្លែងហើយភាគច្រើនផ្ទះលក់មាសផ្ទះដូរលុយផ្ទះលក់ទំនិញគេធ្លាប់មានបទពិសោធន៍ហ្នឹងហើយថ្ងៃមួយមានគេខលគេទូរស័ព្ទពីភ្នំពេញទៅផ្ទះលក់មាសមួយដែលគាត់ជាអ្នកស្គាល់ជាមិត្តភក្តិរបស់ឪពុករបស់ខ្ញុំប្រាប់ថាមានដំណឹងអាហារូបករណ៍ហើយខ្ញុំសូមនិយាយពីហ្នឹងទៅមិនដឹងតែគាត់ឮអត់ខ្ញុំថ្លែងអំណរគុណដល់ឪពុករបស់ខ្ញុំអំពីការប្រឹងប្រែងរបស់គាត់អ្វីដែលគាត់ធ្វើគឺដូចនេះគេឲ្យម៉ូតូឌុបមកប្រាប់គាត់គេជិះម៉ូតូឌុបមកប្រាប់គាត់ហើយយើងឲ្យលុយទៅហើយគាត់ទៅស្ដាប់ទូរស័ព្ទដោយសារភ្លៀងគាត់ជិះកង់ទៅហើយផ្លូវវាពិបាកគាត់ទុកកង់គាត់ដើរទៅស្ដាប់ទូរស័ព្ទថាឥឡូវមានដំណឹងអាហារូបករណ៍កន្លែងនេះខ្ញុំចង់បញ្ជាក់ថាការលះបង់របស់ឪពុកម្ដាយបង្កលក្ខណៈងាយស្រួលនេះគឺជាចំណុចមួយសំខាន់ជាចំណុចចាប់ផ្ដើមនៃបើថារូបខ្ញុំផ្ទាល់ជាចំណុចចាប់ផ្ដើមនៃការមានឱកាសនៅក្នុងការទទួលការបណ្ដុះបណ្ដាលហើយក្រោយមកទៀតបានមករៀននៅភ្នំពេញរៀនជាមួយលោកគ្រូឡូរិនលាក់និងលាក់បានទទួលបានចំណេះដឹងបន្តបន្តអញ្ចឹងកន្លែងនេះសំខាន់ហើយខ្ញុំជឿជាក់ថាបងប្អូនអស់លោកលោកស្រីខ្លះនៅទីនេះប្រកាសជាធ្លាប់មានបទពិសោធន៍នឹងការលះបង់អ្នកខ្លះមានបងប្អូន3នាក់2នាក់ដោយសារប្អូនត្រូវរៀនបងត្រូវសម្រាប់ចិត្តទៅធ្វើការដើម្បីរកលុយមកជួយបងប្អូននេះគឺជាទង្វើមួយជារបៀបមួយដើម្បីបង្កើតបរិយាកាសមួយឲ្យមនុស្សម្នាក់មានឱកាសនៅក្នុងការទទួលបានការអប់រំដ៏សមស្របមួយពីព្រោះវាចាប់ដើមពីការសិក្សាអប់រំនឹងខ្ញុំជឿជាក់អញ្ចឹងចំណុចទី2បើយើងនិយាយអំពីបរិយាកាសគឺវប្បធម៌បើយើងនិយាយអំពីវប្បធម៌សំដៅទៅលើinteraction ការប្រស្រ័យតាក់ទងរបស់មនុស្សរបៀបដែលមនុស្សឲ្យតម្លៃអញ្ចឹងយើងជាឪពុកម្ដាយក្នុងន័យនេះក្នុងគ្រួសារខ្ញុំគិតថាយើងត្រូវចេះបង្កើតគុណតម្លៃផ្ទាល់ខ្លួនយើងជាបុគ្គលថាយើងឲ្យតម្លៃទៅលើអីហើយនៅក្នុងគ្រួសារយើងក៏គួរតែមានការកំណត់គុណតម្លៃសម្រាប់គ្រួសារដែរ family values ឧទាហរណ៍យើងឲ្យតម្លៃទៅលើសេចក្តីស្រឡាញ់យើងឲ្យតម្លៃទៅលើការគោរពយើងឲ្យតម្លៃទៅលើភាពនៅជុំគ្នាអញ្ចឹងយើងជាអ្នកដឹកនាំនៅក្នុងគ្រួសារក្នុងនេះយើងត្រូវ live the value ហ្នឹង live by example មិន lead ឯកន្លែងនេះគឺ live by example ត្រូវតែបង្ហាញអាហ្នឹងហើយអ្វីដែលយើងធ្វើនេះគឺជាអធិពល direct ណាដោយផ្ទាល់ទៅលើកូនរបស់យើងមានរឿងមួយនៅក្នុងគ្រួសារដែលមានឪពុកម្ដាយហើយមានកូនតូចអាយុប្រហែលជា3ឆ្នាំនៅក្នុងគ្រួសារហ្នឹងគឺមានជីតាម្នាក់អាយុប្រហែលជា80គាត់ជរាណាស់ទៅហើយភ្នែករបស់គាត់ស្រវាំងមើលអត់ឃើញដៃរបស់គាត់ញ័រអញ្ចឹងរៀងរាល់ពេលល្ងាចគ្រួសារទាំង4នាក់ហ្នឹងគឺញ៉ាំអាហារពេលល្ងាចជាមួយគ្នាហើយជាទូទៅលោកតាតែងតែញ៉ាំអាហារចប់ក្រោយគេដោយសារតែគាត់ជាមនុស្សចាស់គាត់មើលអត់ឃើញគាត់អត់លឿនដូចក្មេងគាត់តែងតែចាប់អាហារកពប់អ្វីដែលធ្ងន់ធ្ងរគឺនៅល្ងាចថ្ងៃមួយដោយសារតែគាត់មើលអត់ច្បាស់គាត់ធ្វើឲ្យកពប់កែវដាក់ទឹកហើយកែវហ្នឹងវាបែកខ្ចាយហ្នឹងប្តីប្រពន្ធមើលមុខគ្នាហើយយប់ឡើងជជែកថាបងហើយនឹងអូនយើងគួរតែធ្វើអ្វីម្យ៉ាងថ្ងៃបន្ទាប់គឺគាត់ទិញតុកឈើមួយទូចមួយទិញចានឈើកែវឈើមូលហេតុគឺការពារកុំឲ្យបែកហើយនៅពេលដែលញ៉ាំបាយគឺគាត់ឲ្យលោកតាអង្គុយជ្រុងម្ខាងនៃបន្ទប់ញ៉ាំអាហាររបស់គាត់ឪពុកម្ដាយទាំង3ម្ដាយកូនញ៉ាំអាហារសោកយ៉ាងកាកាយនៅពេលដែលគាត់ចោលភ្នែកទៅមើលគឺលោកតាក្នុងទឹកមុខក្រៀមក្រំកំសត់ជាទីបំផុតប៉ុន្តែគាត់រត់អាចធ្វើឲ្យបានទេគាត់យល់ថាគាត់ជាមនុស្សដែលនាំបញ្ហាទៅដល់ក្រុមគ្រួសារ
ៅល្ងាចថ្ងៃសម្រាប់មួយនៅពេលដែលឪពុកម្ដាយអង្គុយលេងឃើញកូនវាកំពុងតែលេងបែឡបឡោះវាលេងរបស់ក្មេងហ្នឹងហើយឪពុកម្ដាយសួរថាកូនកូនឯងកំពុងតែធ្វើអីហ្នឹងអាកូននោះវាឆ្លើយថាខ្ញុំកំពុងតែលេងបែឡបឡោះខ្ញុំកំពុងតែរៀនធ្វើចានធ្វើកែវកៅជ័រកៅឈើដើម្បីខ្ញុំចេះធ្វើហើយនៅពេលដែលប៉ាហើយនឹងម៉ាក់ចាស់ទៅខ្ញុំយកអាហ្នឹងដាក់ឲ្យប៉ាហើយម៉ាក់ឯងញ៉ាំបាយនិយាយដល់កន្លែងហ្នឹងប្តីប្រពន្ធទាំងពីរមើលមុខគ្នាអត់និយាយអីមួយម៉ាត់ប៉ុន្តែអ្នកទាំងពីរដឹងថាពួកគាត់ត្រូវធ្វើអីស្អាតឡើងលោកតាត្រូវបានគាត់នាំមករួមតុកអាហារធំវិញពីពេលនឹងទៅចង់កៅជ្រុះមួយថ្ងៃ10លែងជាបញ្ហាទៀតហើយចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាអ្វីដែលយើងធ្វើនៅក្នុងក្រុមគូសាគឺជាឧទាហរណ៍ល្អឬក៏អាក្រក់វាជាអតិពលទៅដល់កូនរបស់យើងហើយវាបង្ហាញអំពីគំរូជាអ្នកដឹកនាំចំណុចទី3ដែលខ្ញុំចង់ចែករំលែកគឺតកតងទៅនឹងការប្រើប្រាស់ជំនាញជាឪពុកម្ដាយ parenting skill ហើយយើងចេះប្រើវាឲ្យត្រូវទៅនឹងដំណាក់កាលវិវត្តរបស់កុមារ child development តាមកតិកាសន្ធិសញ្ញាសិទ្ធិកុមារគេឲ្យនិយមន័យថាកុមារគឺអាយុក្រោម18ឆ្នាំសម្រាប់អ្នកចិត្តសាស្ត្រគេកំណត់កុមារភាពជាកុមាររបស់កុមារគឺចាប់តាំងតពេលគាត់កើតរហូតដល់គាត់មានអាយុ12ឆ្នាំហើយសូមបញ្ជាក់ថាកុមារមិនមែនជាមនុស្សធំហើយមានមាតតូចទេណាតែថាគេឃើញគេមានតូចហើយគេកុកអញ្ចឹងខ្ញុំចង់ចែករំលែកជាគំនិតមួយចំនួនថានៅពេលដែលយើងជាអាណាព្យាបាលយើងគូតែគិតគូទៅលើចំណុចមួយចំនួនដែលវានឹងជាអតិពលទៅដល់ការតម្រែតម្រង់កសាងអេរិយាបថឬក៏ផ្នត់គំនិតរបស់កុមារក្នុងនោះមានដូចជាយើងត្រូវចេះផ្ដល់សិទ្ធិឲ្យកុមារនៅក្នុងការធ្វើការជ្រើសរើសកូនរបស់យើងនៅក្នុងការជ្រើសរើសឪពុកម្ដាយពេលខ្លះរួមទាំងខ្ញុំនិយាយដោយស្មោះត្រង់តែងតែ control គាត់គាត់ឲ្យយកអានេះទិញអានេះកុំញ៉ាំអានេះយើងគួរតែលើកទឹកចិត្តឲ្យគាត់ចេះធ្វើការជ្រើសរើសបើកូនយកអានេះផលវិបាកអ្មេចគុណសម្បត្តិគុណនឹងប្រយោជន៍មកហើយគាត់ចេះធ្វើការជ្រើសរើសមិនមែនថាយើងបដាយក៏ប៉ុន្តែតម្លប់ឲ្យគាត់ចេះធ្វើការជ្រើសរើសអានឹងបង្កើតភាពឯករាជ្យរបស់គាត់ទី2ជួយគាត់ឲ្យចេះកសាងទំនុកចិត្តកន្លែងនេះសំខាន់យើងត្រូវចេះលើកទឹកចិត្តហើយអ្វីដែលសំខាន់ខ្ញុំគាត់ថាយើងត្រូវកាត់បន្ថយអាភាពភ័យខ្លាចនៅក្នុងការទទួលការបរាជ័យ fear of failureបើមិនអញ្ចឹងទេធំឡើងគាត់ dependence គាត់ស្អីមករត់មករកយើងស្អីមករត់មករកយើងទី3គឺជួយធ្វើការបរៀនគាត់ឲ្យចេះធ្វើការកំណត់ក្តីសម័យហើយនឹងគោលដៅហើយកំណត់ឲ្យត្រឹមត្រូវយើងតែងតែសួរកូនថាកូនឡើកូនឯងធំឡើងចង់ធ្វើអីអ្នកណាខ្លះធ្លាប់សួរកូនអញ្ចឹងកូនខ្លះថាដុកទ័រប៉ះវាមិនដឹងថាដុកទ័រនឹងស្អីផងថាចង់ធ្វើវិស្វករវាមិនដឹងថាវិស្វករនឹងស្អីផងពេលខ្លះអញ្ចឹងយើងឲ្យវាកំណត់គោលដៅឲ្យសមស្របថាឥឡូវកូនឯងរៀនថ្នាក់ទី1ឥឡូវក្រោយវាចប់ថ្នាក់ទី1កូនឯងចង់ធ្វើអីចង់រៀនមិនចង់រៀនថ្នាក់ទី2អត់ប៉ុន្តែឥឡូវបើយើងសួរថាធំឡើងធ្វើអីវាថាចង់ធ្វើអ្នកចម្រៀងកម្មវិធី The Voice Kids អីអ្នកណាខ្លះជា fan របស់មីហៀងខ្ញុំបោះឆ្នោតឲ្យគាត់ហ្នឹងអូខេទី3គឺតកតងទៅនឹងការ set expectation កំណត់ការរំពឹងទុករបស់យើងនឹងឲ្យត្រូវទៅនឹងអាយុកាលរបស់គាត់កុំចង់ឲ្យគាត់ធ្វើនេះច្រើនពេកហើយកូនរបស់ខ្ញុំអាយុ6ឆ្នាំខែអាទិត្យក្រោយគាត់ចូល7ឆ្នាំគាត់រៀនថ្នាក់ទី1គាត់រៀនបានលេខ1ដោយសារគាត់រៀនបានលេខ1សាលាអញ្ជើញគាត់មិនមែនអញ្ជើញគេហៅទៅប្រឡងអាហារូបករណ៍ហើយគាត់ហ្នឹងដោយសារនិយាយរឿងអាហារូបករណ៍ហ្នឹងយើងនិយាយថាបបានអាហារូបករណ៍យើងទិញកាបូបគិតធីឲ្យអូកាបូបគិតធីពណ៌ផ្កាឈូកកូនស្រីសบายចិត្តគាត់ deal expectation ហ្នឹងពេលប្រឡងគាត់ថាគាត់ធ្វើទាំងអស់ easy ស្រួលពេលចេញលទ្ធផលមកអត់ជាប់គាត់ខឹងមិនថែមទាំងខឹងទេជេរសំទោសជេរដល់លោកគ្រូហ្នឹងទៀតសាលាហ្នឹងទៀតអត់ជេររបៀបក្មេងទេណាអាសាលាហ្នឹងស្អីទេកូនធ្វើត្រូវហើយអត់ឲ្យកូនជាប់ទៀត
ឯនឹងវាតកតងទៅនឹងការកំណត់ expectation ហ្នឹងអញ្ចឹងអ្វីដែលខ្ញុំនិយាយទៅកាន់គាត់វិញថាអត់បញ្ហាគាត់ឯងប្រកាយហើយរៀនបានលេខ1ហើយហើយសួរថាថ្នាក់កូនឯងហ្នឹងកូនបានលេខ1ហ្នឹងប្រហែលអ្នកគាត់ថាមានតែកូនម្នាក់កូនមេគេអាហ្នឹងវាល្អរួចទៅហើយចំណុចទី3ចុងក្រោយខ្ញុំគិតថាយើងចេះជួយគាត់នៅក្នុងការគ្រប់គ្រងអារម្មណ៍ហើយអារម្មណ៍ដែលនេះហ្នឹងគឺរឿងការខឹងហ្នឹងហើយពេលខ្លះនិយាយអត់ស្ដាប់ខ្ញុំប្រើវិធីអញ្ចឹងសម្រាប់កូនខ្ញុំខ្ញុំមិនដឹងថាអស់លោកអាចប្រើបានឬក៏អត់និយាយអត់ស្ដាប់ខ្ញុំថាពួកកូនខ្ញុំគាត់យកចិត្តទុកដាក់រឿងសម្រស់របស់គាត់ make up ស្អីស្អីហ្នឹងអញ្ចឹងបើនិយាយថាខឹងនឹងអត់ស្ដាប់ផលវិបាកអត់នេះខ្ញុំឲ្យគាត់ស្ទីបបេះដូងកូនឯងពេលខឹងឃើញបេះដូងលោតញាប់ខុសពីធម្មតាដែរហើយវាលោតញាប់ហ្នឹងមិនធម្មតាមនុស្សវាខឹងថាកាលណាបេះដូងលោតញាប់អញ្ចឹងធ្វើឲ្យយើងឆាប់ចាស់ហើយសម្រស់អត់ស្អាតទេ calm down អានឹងជាវិធីមួយខ្ញុំគេថាពេលខ្លះប្រសិទ្ធភាពចំណុចចុងក្រោយតាក់ទងទៅនឹង parenting skill ខ្ញុំគេថាឲ្យយើងចេះប្រើ smart use ប្រើឲ្យចំកលៈទេសៈពេលខ្លះយើងត្រូវ apply conditional love មែនឲ្យទាំងអស់ឬក៏មិនឲ្យទាំងអស់ហ៎អឺខ្ញុំមានពេលប្រហែលនាទីទៀត2នាទីអូខេគ្រប់គ្រាន់មានរឿងមួយអឺកូនមួយជាមួយឪពុកម្ដាយទៅលេងកន្លែងកំសាន្តមួយហើយពេលល្ងាចគេបិទតូបវាអត់ចង់មកផ្ទះឪពុកម្ដាយដោយសារទៅអត់ទុំរៀនវគ្គ parenting skill ផងឲ្យសោះហ៎កូនទៅទេកូនអត់ទៅម៉ោង5គេបិទតូបអត់ទៅឪពុកម្ដាយចាប់ទូរស័ព្ទខលអ្នកជំនាញដែលទុំបរៀនអាទិត្យមុនហ្នឹងឲ្យមកជួយតិចមកអ្នកជំនាញមកនិយាយលួងមួយម៉ាត់ពីរម៉ាត់អត់ស្ដាប់ហើយទៅផ្ទះភ្លាមបត់ទៅផ្ទះរឿងឥឡូវហ៎ slot ហ៎អានោះរត់ពុងទៅមកវាទៅមកទៅផ្ទះប្តីប្រពន្ធថាហេតុតែគេអ្នកជំនាញហ្នឹងគេនិយាយតែបន្តិចអញ្ចឹងពេលខ្លះអាដូច leadership style អញ្ចឹងយើងត្រូវចេះប្រើទុនប្រក្រាបរឹងប្រក្រាបទុនខ្ញុំគិតថាអាហ្នឹងវាទលំទលាយពេលខ្លះយើងត្រូវប្រើនេះអស់លោកស្រីប្រកាសជាយល់មួយនេះទីចុងក្រោយខ្ញុំគិតថាយើងត្រឡប់ទៅស្ថាប័នអប់រំបន្តិចចុះខ្ញុំជឿជាក់ថាលោកជំទាវហើយនិងអាដាមគាត់នឹងបកស្រាយជាយោបល់របស់ខ្ញុំឆ្លងកាត់ខ្ញុំធ្លាប់ធ្វើការនៅសាលាបទពិសោធន៍ហើយនឹងខ្ញុំមើលពីអ្វីដែលជាតម្រូវការនៅស្ថាប័នឯកជនបច្ចុប្បន្នខ្ញុំសូមចែករំលែកជាយោបល់ផ្ទាល់ខ្លួនថាការសិក្សាប្រព័ន្ធសិក្សាអប់រំក្រៅតអំពីកម្មវិធីសិក្សានៅក្នុងមុខវិជ្ជាជំនាញទូទៅដែលមាននឹងខ្ញុំដឹងថាសកលវិទ្យាល័យគឺមានហើយគឺតកតងទៅនឹង extra curricular ការធ្វើការជាក្រុម project assignment ហ្នឹងខ្ញុំលើកទឹកចិត្តថាយើងធ្វើអាហ្នឹងឲ្យកាន់តែច្រើនកាន់តែបង្កើតឱកាសឲ្យមនុស្សមានបទពិសោធន៍ធ្វើជាអ្នកដឹកនាំទី1ទី2ប្រព័ន្ធនៃការវាយតម្លៃរបស់យើងខ្ញុំគិតថាត្រូវតែមានភាពតឹងរឹងគុណភាពដើម្បីហាត់ពត់មនុស្សហ្នឹងឲ្យវាមានការប្រឹងប្រែងតស៊ូកុំឲ្យថាមិនទៅរៀនក៏បានមិនទៅនេះក៏ជាប់ហើយសាលាមួយមួយខ្ញុំជឿជាក់ថាមានការពង្រឹងគុណភាពហ្នឹងទី2ទី3ខ្ញុំជួនជាយោបល់ថាធនធានសាស្ត្រាចារ្យដែលជាគ្រូដែលជាអ្នកដឹកនាំហ្នឹងគាត់អាចព្យាយាមចែករំលែកធ្វើជា role model ធ្វើជា coach ធ្វើជា mentor ដើម្បីយើង cultivate យើងបដោះផ្នែកគំនិតឲ្យមនុស្សឲ្យចេះគិតរបៀបជាអ្នកដឹកនាំល្អជាបញ្ចប់ខ្ញុំសូមអរគុណចំពោះការចូលរួមរបស់អស់លោកស្រីខ្ញុំគិតថាប្រធានបទរបស់យើងធំខ្ញុំលោករំពឹងនឹងរៀនសូត្រនឹងស្ដាប់យោបល់ការណែនាំពីអស់លោកស្រីនៅក្នុងវេទិការបស់យើងនៅក្នុងរយៈពេលពេញមួយថ្ងៃនេះសូមអរគុណច្រើនដើម្បីមកតំណាងភាពOh, oh, oh.